បាទជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាខ្សែវីដេអូនេះបាទថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC បាទក៏មានបរិធានបတ်ពិសេសមួយទៀតលើកយកមកជំរាបជូនដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាបាទតាមពិតបរិធានបတ်នេះបាននាយរួចមកសាហើយក៏ប៉ុន្តែសង្ខេបខ្លីៗបាទឥឡូវនេះយើងលើកលំអិតបន្តិច បាទដែលជាប្រធានបတ်មួយសំខាន់អឺដើម្បីផ្ដាល់ជាចំណេះដឹងគេបានលើកលំអិតណាយកមកជារបជូនហើយជាបញ្ហាសុខភាពដែលមនុស្សជាច្រើនបានស្គាល់ហើយបាទហើយក៏វាស្ដៀងទៅនឹងបញ្ហាសុខភាពដែលកើតមានប្រចាំថ្ងៃណាដែលយើងរងថ្ងៃនេះយើងមានកំពុងផ្ទុះនឹងឯងណាដែលយើងដឹងហើយជំងឺប្រចាំជំងឺរងថ្ងៃនេះគឺជំងឺអីជំងឺ COVID បាទជំងឺកូវីដអេកូវីដហ្នឹងវាប្រហែលហ្នឹងបាទក៏ជំងឺនេះវាយូរឆ្នាំកើតមានកូវីដនេះថ្មីបាទអញ្ចឹងមុននឹងចូលប្រធានបတ်ក៏ជំរាបជូនដែរថាប្រសិនបើបងបងប្អូនបងប្អូនទាំងអស់កំពុងតាមដានគឺថាចង់យល់ចង់ចេះចង់ដឹងផ្នែកខាងសុខភាពអាចអញ្ជើញចូលទៅមើលនៅក្នុង YouTube ដោយវាយពាក្យ EBC ពលលឺសុខភាពបាទ EBC ដកក្លេតិចទៅអក្សរអង់គ្លេសមិញហ្នឹងណា EBC អង់គ្លេសហើយដកក្លេតិចអក្សរខ្មែរពលលឺសុខភាពបាទអក្សរខ្មែរវិញបាទហើយអាចអាចអាចជួយចូលមើលទៅប្រធានបដច្រើនយកមកជំរាបជូនបាទហើយមួយទៀតគឺថា page ណា page ហ្នឹងក៏ EBC ពលលឺសុខភាពដែរណាអឺ page មួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទ P A N G - K L E ទៅ L W E H O U V Pang Li Hou បាទមួយទៀតគឺ Facebook បាទ Facebook របស់ខ្ញុំឈ្មោះខ្ញុំផ្ទាល់ដែរគឺ paanglih hov ណាអសឡតាំងដូចគ្នាបាទ PNG -cle ទៅ L W E H O U V បាទបាទកម្មវិធីនេះសូមបញ្ជាក់ជូនថាឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន DBC ដែរនៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយឬក៏កង្កើតបែរលុកសង់ចម្ងាយប្រហែលជា250ម៉ែត្រ បាទតាក់តងលេខទូរស័ព្ទ3ប្រព័ន្ធមាន012ឬ015 012ឬ015ណាកតុយនឹង98 11 25 98 11 25បាទអញ្ចឹងលេខមានមាន3ប្រព័ន្ធហ្នឹងបាទអាចតំណៈដំណងមួយណាក៏បានណាលេខទូរស័ព្ទមកដូចគ្នាទេណាបាទបាទឥឡូវយើងចូលទៅដល់ប្រធានបတ်របស់យើងអឺ ទេពតបត្តិរបស់យើងគឺជំងឺផ្ដាសាយរ៉ាំរ៉ៃជំងឺផ្ដាសាយប៉ុន្តែរ៉ាំរ៉ៃឃើញណាប៉ុន្តែរ៉ាំរ៉ៃយោមកពីផ្ដាសាយធម្មតាដបងហ្នឹងដល់កហើយមករ៉ាំរ៉ៃរ៉ាំរ៉ៃបានន័យថាបាញ់នេះថាកើតហើយកើតទៀតកើតហើយកើតទៀតវាមិនចេះជាគេមួយឆ្នាំអីចឹងទៅវាផ្ដាសាយមួយដងឬក៏ពីរដងអីចឹងណានេះលេងមួយខែ4 5ដងអីចឹងទៅ រីក <tr> bon ៏67ដងអីចឹងតើអាហ្នឹងរាមរាយហើយហ្នឹងងៀកផ្ដាសាយងៀកផ្ដាសាយអាហ្នឹងចឹងណាបាទជំងឺនេះខ្ញុំបានលើកប្រធានបទនេះជំរាបជូនមកសាហើយប៉ណ្ណិលយើងសង្ខេបខ្លីប៉ណ្ណិលឥឡូវនេះជំរាបលម្អិតទៅមកដើម្បីឲ្យបងបងបងប្អូនបានជ្រាបយល់ហើយជាពិសេសជំងឺនេះខ្ញុំស្តីងទៅដល់ជំងឺកូវីដយើងសពថ្ងៃនេះកាលតែកូវីដមកខ្លាំងបាទវាខ្លាំងដែលវាធ្វើឲ្យគ្រោះថ្នាក់ប៉ះផ្ដាសាយគ្រោះថ្នាក់ដែរណា បាទហ្នឹងវាសកើតជាមួយនឹងអ្នកដែលមានបញ្ហាជំងឺផ្សេងៗគ្រូថ្នាក់បុផផៃគ្នាហ្នឹងឯងណាมันมันជាអន់ប្រមាណដែរក៏នឺថាអឺជំងឺនេះវាស្រាលណាវាមិនសឹងជាធ្ងន់ណាបើកូវីដអាហ្នឹងគ្រូថ្នាក់ដល់ជីវិតហ្មងបាទអញ្ចឹងឥឡូវយើងស្ដាប់ណាជំងឺផ្ដាសាយរាមរ៉ៃហ្នឹងវាជាជំងឺរបៀបមួយយើងដឹងហើយបាទជំងឺផ្ដាសាយរាមរ៉ៃជាជំងឺរលាក រ <ti> ល <Effective West> <tri ops> <the> ាកដ anyway ែរហ្នឹងរលាកដូចគ្នាអញ្ចឹងបាទរលាកដោយវីរុសវីរុសដូចគ្នាអញ្ចឹងបាទអានោះហ្នឹងពួកវីរុសហៃមិនមែនប៉ាតេរីទេបាទជំងឺបែបហ្នឹងផ្ដាសាយធុំជំងឺផ្ដាសាយធម្មតារំរាយជំងឺកូវីដអីជាដើមលាក់ជំងឺរបេងជំងឺស្អីស្អីណាជំងឺជំងឺអស់ហ្នឹងវាសិតតែពួកវីរុសភេទច្រើនណាកូវីដណាក៏វីរុសដែរហ្នឹងណា virus ជំងឺសាជំងឺអីពីមុនយើងធ្លាប់មានណាបាទអានេះចូលពពួកវីរុសនឹងឯងក្រុមវីរុសនឹងបះប៉ះហេតុគ្រាណាវាខ្លាំងខ្លាំងចឹងតើខ្លះខ្សោយចឹងតើឥឡូវយើងនិយាយជំងឺប្រះសាយរំរាយនឹងជាប្រភេទជំងឺណែដែលរលាកដោយវីរុសណែវីរុសដូចគ្នាដែលប៉ះពាល់ទៅដល់ចិមកបំពង់កនិងផ្នែកខាងលើនៃប្រព័ន្ធផ្លូវដង្ហើមបាទនេះវាខុសគ្នាទៅនឹង អាចជំងឺជំងឺបដាសាយរ៉ាំរៃហ្នឹងវារលាកដោយវារੂះដូចគ្នាអញ្ចឹងប៉ុន្តែអ្វីដែលវាវាយបាហាននៅផ្នែកខាងលើបាទផ្នែកខាងលើចំបោះពង្គអកប្រព័ន្ធផ្លូវដង្ហើមដែរប៉ុន្តែផ្នែកខាងលើ upper respiratory system បាទចំណែកកូវីដវាមិនយ៉ាងហ្នឹងវាយឲ្យទាំងអស់ទៅសួតទាំងមូលហ្មងរហូតទៅដល់រលាកសួតធ្ងន់ធ្ងរទៅវាការរលាកហ្នឹងវាខូចខាតជាលិកាសួតណាជាលិកាសួតហ្នឹងក៏បាក់ធ្លាក់បាត់រុនសួតអស់ទៅចប់ បងដើកៀងប the, េះដ so ូងឈាមលេញដល់ស្លាប់ណាព្រោះមនុស្សនេះគេថាបាត់តើវាអលាកអលួយសួតណាគេធ្វើឲ្យផ្ទាំងកោសិកាជីងជាងកោសិការបស់សួតហ្នឹងអលាកអលួយបាទវីរុសហ្នឹងណាហើយមនុស្សស្លាប់ដោយសារអញ្ចឹងឯងណាជាពិសេសអ្នកដែលមានជំងឺបន្ថែមបន្ថែមដូចជាធ្លាក់ធ្លាប់ជក់បារីឬក៏ធ្លាប់មានជំងឺរបេងសួតធ្លាប់មានជំងឺសួតផ្សេងផ្សេងឯជាដើមឡ่ะអញ្ចឹងបានជំងឺហ្នឹងវាភាពច្រើនគេគេប្រយ័ត្នចំពោះមនុស្សចាស់ អើប្រយ័ត្នគ្រប់គ្នាបើតែចង់និយាយថាវាធຶកទុកខ្លាំងចំពោះមនុស្សចាស់ដូចនៅស្រុកគេអញ្ចឹងណាចំណែកផ្ដាសាយនេះក៏គួរថ្នាក់សម្រាប់មនុស្សចាស់ដែរណាប្រហែលគ្នាទាំងឯងបើគាត់វាខ្សោយ virus នេះវាខ្សោយណាវាមិនខ្លាំងអូខេឥឡូវនិយាយពីជំងឺផ្ដាសាយរាមដៃអញ្ចឹងជំងឺហ្នឹងគឺវារលាកដូចគ្នាអញ្ចឹងរលាកបំពង់ករលាកច្រមុះបាទហើយនឹងរលាកផ្នែកខាងលើនៃសួតណាផ្នែកខាងលើផ្នែកខាងលើវាមិនរលាកសួតទាំងមូលទេណា បាទអានឹងអញ្ចឹងយើងដឹងហើយកើតជំងឺផ្ដាសាយហ្នឹងហៀសបោអីហូហែឈិតឆ្អើនឹងផ្ដាសកដាស់ឈប់ឈរណាបាទរលិករលិកចមោះហ្នឹងចមោះហើយចូលកំពង់កំពង់កហើយប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើណាអានឹងអានឹងផាផែលគ្នានឹងឯងណាអញ្ចឹងហើយជាប្រភេទជំងឺរលិកណាផ្ដាសាយហ្នឹងណាបាទហើយក្រន្ធថាអ្នកខ្លះគាត់ជាឆាប់ជាអញ្ចឹងទៅអ្នកខ្លះអត់ទេនៅអញ្ចឹងរាំរៃអ្នកខ្លះតា2បីអាទិត្យទៅជាវិញ អ្នកឡាដល់កាន់ខែក៏មានដែរនេះវាស្រ័យទៅលើរាងកាយយើងបាទប៉ះនេះជំងឺហ្នឹងវាតមួយណាតមួយទេផផែគ្នាអញ្ចឹងបាទនិយាយពីមូលហេតុមូលហេតុហ្នឹងយើងដឹងឲ្យថាអឺមូលហេតុជំងឺផ្ដាសាយរ៉ាំរ៉ៃនេះជំងឺផ្ដាសាយត្រូវបានបង្កឡើងដោយវីរុសច្រើនប្រភេទវីរុសហ្នឹងមិនមែនតិចទេណាតិចច្រឡំថាវីរុសហ្នឹងមួយមិនមែនទេច្រើនណាស់ច្រើនប្រភេទណាស់តាមការសិក្សាស្រាវជ្រាវ ដែលដែលបកអយមានជំងឺផ្តាសាយនឹងច្រើនប្រភេទមានចូលតែ200ប្រភេទនៃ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 ពួកវីរុសប្រភេទហ្នឹងប៉ុន្តែវីរុសដែលដែលអ្នកវិទ្យាសាស្ត្រស្ rawValue ហើយឃើញច្បាស់ជាងគេដែលវាបង្កជំងឺផ្តាសាយរ៉ាំរ៉ៃហ្នឹងគឺពួកវីរុសហៅថា Rhinovirus Rhinovirus ហើយអាវីរុសហ្នឹងគឺជាវីរុសដែលទទួលកុសត្រូវខ្លាំងចំពោះជំងឺផ្តាសាយរ៉ាំរ៉ៃហ្នឹងនៃឈ្មោះហៅថា Rhinovirus ដោយយើងកូវីដណាវ៉ៃរុសអញ្ចឹងណាកូវីដហ្នឹងណាកូវីដណាវ៉ៃរុសយ៉ាងដូចគ្នាអញ្ចឹងបាទអាពួកហ្នឹងក្រុមក្រុមក្រុមជាមួយគ្នាហ្នឹងទៅប៉ាប៉ាគ្នាហ្នឹងអឯងបាទអញ្ចឹងគ្រាន់តែថានេះវាវីរុសនេះយូរហើយហើយមនុស្សកើតហ្នឹងវារាប់សិបឆ្នាំមកហើយអានោះវាទៅថ្មីថ្មីណែបាទវាខុសគ្នាទៅហ្នឹងហើយកម្លាំងខ្លាំងរបស់វាវាខុសគ្នាដែរអឺកូវីដណាវ៉ៃរុសនោះអានោះវាខ្លាំង ហើយដកប្រែនេះវាស្រលវាខោយណាអញ្ចឹងប៉ណ្ណេះវាដល់ក្នុងក្រមដល់ក្នុងក្រមគ្រាអញ្ចឹងស្ដាប់ឲ្យឌន់ណាមូលហេតុនៃការបង្កឲ្យមានជំងឺផ្តាសាយរាមរាយហ្នឹងគឺតកតងទៅនឹងពពួកវីរុសហើយវីរុសក្នុងច្រើនប្រភេទប៉ណ្ណេះវីរុសដែលគេសិក្សាស្រាវជ្រាវរកឃើញដែលជាអ្នកបង្កបញ្ហាជំងឺឆ្លងបំផុតទៅដល់ជំងឺផ្តាសាយហ្នឹងគឺថាពពួក Rhinovirus ណា Rhinovirus ហ្នឹងគឺជាមេរោគវីរុសយ៉ាងហោចថាវីរុសដែល អឺបង្កវីរុសហើយបាក់តេរីទៅខុកគ្នាហ្នឹងបាទពរយល់ lain ណឹងតិចវីរុសមិនបីហៅថាវីរុសមិនបីថាបាក់តេរីពួកវីរុសពួកបាក់តេរីអីហ្នឹងសុទ្ធតែជាពួកពពួកអឺមីក្រូអរហ្គានីសឹមហ្នឹងពពួកនឹងពួកជើមិនឯមេរោគបាទហើយពួកមេរោគឯហ្នឹងប៉ណ្ណិគាត់មេរោគនោះបបៃផ្សេងគ្នាធំធំហ្នឹងគឺវីរុសបាទធំធំវីរុសហើយបាក់តេរីវាវីរុសហើយនឹងបាក់តេរីធំធំណាគេហ្នឹងមានមេរោគស្អីស្អីផ្សេងចិត្តប៉ណ្ណិគាត់ យើងវាវាជាប្រភេទពពោះមេរោគដែលដែលវារស់នៅដោយពឹងទៅលើវត្ថុអអ្វីមួយផ្សេងទៀតបាទដូចដូចវាចូលក្នុងខ្លួនយើងក៏ពឹងទៅលើយើងហ្នឹងហ่ะពឹងទៅលើនេះប្រព័ន្ធផ្លូវដង្ហើមសម្បោរអីហូវហែហ្នឹងកំហាកអីហ្នឹងណាអឺឆ្ល lãi ហ្នឹងនៅវាពឹងពឹងរស់នៅអ៊ីចឹងអ៊ីចឹងណាដល់ឲ្យវាអាចរស់នៅក្នុងក្រៅខ្លួនបានឯក្រៅខ្លួនយូរបានឯអូម៉ាថាវានៅក្នុងខ្លួនហ្នឹងវាអាចរ៉ាប់ ខែរត់ឆ្នាំអីបានទេចំណែកប៉ាតេរីផ្សេងប៉ាតេរីវាអាចនៅក្នុងខ្លួនយើងនឹងផងហើយអាចនៅក្រៅខ្លួនផងនៅក្នុងទឹកនៅក្នុងអីចឹងទៅបាទហើយអាហ្នឹងអាចរសនៅយូមែនទេរសនៅយូអាប៉ាតេរីចឹងវាអាចចាំពេញពឹងអ្នកដតៃទេវាមិនមែនជាអឺវាខុសបានន័យថាអឺវាអាចពឹងពឹងពឹងទៅលើវត្ថុធាតអីផ្សេងដើម្បីរស់ទេបាទអានេះគឺគឺរស់ដោយឯងឯងបាទរស់នៅក្រៅចឹងអាហ្នឹងប៉ាតេរី អ៊ីចឹងយើងអាចផឹកទឹកផ្លែអីដោយមកឬក៏ប៉ះពណ៌អីចឹងទៅណាអាហ្នឹងពូប៉ាតិរីដល់វីរុសអត់ទេណាវីរុសឆៃណរសហ្នឹងໂດຍពឹងទៅលើវត្ថុធាតុអីផ្សេងទៀតណាហើយអាចនៅក្រៅខ្លួនបានយូរហ្នឹងបាទនៅយូរស្លាប់វីរុសអស់ហ្នឹងណានៅយូរស្លាប់ណាដោយវីរុសវីរុសកូវីដអីជាដើមអញ្ចឹងណានៅយូរប៉ណ្ណកាន់ថាខ្លះខ្លះវាយូរបានយូរចឹងណាខ្លះវាបានឆាប់ចឹងទៅបាទវាខុសគ្នាទៅហ្នឹង បាទអញ្ចឹងពពួកវីរុស Rhinovirus <laughs> អឺវីរុស Rhinovirus ហ្នឹងជាប្រភេទវីរុសដែលអឺបង្កការរលាកណាបើកាលណាវាចូលទៅបង្កការរលាកហើយចូលទៅចូលតាមផ្លូវដង្ហើមដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងដូចនឹង COVID <laughs> អញ្ចឹងណាចូលទៅវាបង្កការរលាកច្រមុះហ្នឹងរលាកហើយបើយើងមានអាជំងឺរលាកស្រាប់ផងអាហ្នឹងកាលណាធ្ងន់បាទកាកធ្ងន់អញ្ចឹងហើយបានអឺមិនថារឿង COVID <laughs> សំបីតែផ្ដាសាយហ្នឹងក៏ដោយបើយើងមានជំងឺរលាកច្រមុះស្រាប់ យើងមានជំងឺរលាកផ្លូវដង្ហើមស្រាប់ហើយដល់វាមានអាមេរោគនឹងទៀតវីរុសនឹងទៀតអាហ្នឹងកាន់តែធ្ងន់ជាងមនុស្សធម្មតាណ៎មនុស្សដទៃអញ្ចឹងណាអញ្ចឹងមូលហេតុនៃការបង្កជំងឺផ្តាសាយណ៎ត្រូវបានបង្កឡើងដោយវីរុសជាច្រើនប្រភេទប៉ុន្តែវីរុសដែលបង្កខ្លាំងបំផុតដែលអ្នកវិទ្យាសាស្ត្រគេឃើញច្រើនបំផុតគឺ Rhinovirus ណ៎អញ្ចឹងពពួក Rhinovirus ហ្នឹងអាហ្នឹងគឺគឺជាអ្នកទទួលខុសត្រូវហើយផ្នែកខាងជំងឺផ្តាសាយណាបាទប្រភេទច្រើនគឺអញ្ចឹង ត <laughs> <macht> <that> ើវ um, <laughs> yeah. <inhan choreography> ីរុសไวโดរ៉ៃណូវ៉ៃរុសឆ្លងខ្លាំងដែរទេបាទសំនួរសួរថាហ្នឹងឆ្លងទេអូអានេះឆ្លងដូចគ្នាចឹងឆ្លងដូចគ្នាអញ្ចឹងអត់មានខុសបន្តិចទេអាហ្នឹងបាទនិយាយពីឆ្លងឆ្លងខ្លាំងដល់បងអាពួកវីរុសហ្នឹងគឺឆ្លងបាទឆ្លងដូចយើងជំនន់មុនជំងឺសាជំងឺស្អីស្អីសពបែបយ៉ាងអញ្ចឹងណាបើឥឡូវប៉ះរលត់ឥឡូវចូលមកអាថ្មីទៀតណាកូវីដក៏ពុំមិនតាន់ផត់ផောင်းហ្នឹង អីងាយកោញមិនដឹងស្អីទៀតនៅលើពិភពលោកនឹងវីរុសរឿយច្រើនបាទថ្មីថ្មីឡើងកើតឡើងណាអញ្ចឹងជំងឺវីរុស Rhinovirus ដែលជាដែលជាវីរុសបកកជំងឺដាសាយនេះឆ្លងដែរទេនៅវីរុស Rhinovirus ឆ្លងខ្លាំងណាស់ជាពិសេសនៅក្នុងរដូវត្រជាក់បាទឆ្លងខ្លាំងអាចនឹងឆ្លងខ្លាំងនៅរដូវត្រជាក់ហ្នឹងគឺឆ្លងខ្លាំងហើយហ្នឹងបាទអញ្ចឹងហើយដັ້ງ COVID ដូចគ្នាកន្លែងណាត្រជាក់ឆ្លងខ្លាំងនៅស្រុកគេណា ប៉ុន្តែបន្តជាក្តៅទេណាឥឡូវនេះអត់បានទេណាឥឡូវថាវាបំលែងខ្លួនទៅជាស្អីស្អីទៀតនោះអនុគូថ្នាក់ណាបាទព្រោះអាវីរុសអស់ហ្នឹងប៉ះបាក់នឹងនឹងនឹងរោថ្នាំសំឡាប់វាបបាបបាណាអ្នកវិទ្យាសាស្ត្រក៏បបាក់រោថ្នាំសំឡាប់វាបានដែរពីព្រោះអីពីព្រោះវីរុសអស់ហ្នឹងវាអាចនឹងនឹងបំលែងខ្លួនលឿនហើយវាសមរពខ្លួនទៅតាមបរិយាកាសដែលវីរុសនៅនេះវាអញ្ចឹងអញ្ចឹងហើយបានមានការលំបាកនៅក្នុងការរោថ្នាំ ណែវាវាបំលែងខ្លួនលឿនណាហ្នឹងណាបាទមានន័យថាវាអាចរសនៅអាទេចក៏បានអាកដៅក៏បានអាលមមក៏បានអាកដៅខ្លាំងក៏បានអាទេចបំផុតក៏បានណែចេះបរិយាកាសដែលវារក់នៅហ្នឹងណាវាអាចវាអាចសម្របខ្លួនលឿនណាដល់តែចឹងឆ្នាំប្របាក់វាយវាដែរណាប្របាក់រកឆ្នាំដែរដែរមិនស្រួលហ្មងទេណែរហូតដល់ពេលនេះមិនទាន់រកឆ្នាំសម្រាប់វាបានផងនិយាយថាឆ្នាំសម្រាប់កម្ចាត់វាហ្មងបានណាក៏យើងមានឆ្នាំចាក់កាពីបាទចាក់កាពីហ្នឹង ណែបើនៅឆ្នាំសំឡាប់ម្ដងណាបាទអញ្ចឹងអឺវីរុសរ៉ាយនៅវ៉ៃរ៉េឆ្លងខ្លាំងជាពិសេសក្នុងរដូវត្រជាក់ពីព្រោះវីរុសអាចរស់នៅក្រៅខ្លួនមនុស្សបានដល់ទៅ3ម៉ោងបាទបើរស់អាចអាចដល់ទៅ3ម៉ោងបាទយូរណាយូរបាទនៅពេលដែលបានប៉ះពាល់នឹងវាណានៅប៉ះពាល់វានឹងបង្ហាញរោគសញ្ញាក្នុងរយៈពេល2ដល់3ថ្ងៃ អញ្ចឹងអារស់នៅក្រៅយូហ្នឹងអាហ្នឹងហើយដែលជាបញ្ហាណាព្រោះជួនកាលមនុស្សឧទាហរណ៍ថាឥឡូវអ្នកម្ដងកើតដល់កើតគាត់ញីសបោធម្មតាបដាសាយវាញីសបោដល់ញីសបោទៅចៃដន់គាត់ដើរតានេះតានោះគាត់កាន់ប្រកាន់ដៃហើយដល់យើងអត់ដឹងហ่ะយើងទៅក្រៅអត់ដឹងកាន់ប្រកាន់ដៃហ្នឹងកាមកាយដោយដោយ virus បាទហើយយកញីញីចមោះអីដោយសារវារមាស់វាអីញីមុខញីមាត់ virus ហ្នឹងអាចខ្ទាតចូលទៅក្នុងផ្លូវដង្ហើមយើងឆ្លងបំពេចនឹងឯងឃើញទេ ហើយចាប់ដើមឆ្លងទៅຖືទុកឲ្យពីទៅ3ថ្ងៃចាប់ដើមមកចាប់ដើមបង្កបញ្ហាអាផ្ដាសាយលឿនណាកូវីដដល់ពីអាទិត្យណាផ្ដាសាយលឿនលឿនពីបីថ្ងៃដល់ហើយឃើញទេអញ្ចឹងអញ្ចឹងហើយបានតែរឿងជំងឺផ្ដាសាយយើងដឹងឲ្យគេឆ្លងលឿនណាបាទម្នាក់ផ្ដាសាយម្នាក់ផ្ដាសាយតតតតគ្នាវារស់នៅក្បែរគ្នាហ្នឹងតហើយមូលហ្នឹងឯងឆ្លងលឿនមិនដោយសារការប៉ះពាល់កំហាកការប៉ះពាល់កំណក់កបាសបោណា ដំណក់ទឹកម៉ត់ដំណក់ទឹកសបោអីដំណក់ទឹកกระដាស់កអីហ្នឹងវាឆែកឈូតអីទៅមកក្នុងខ្យល់អាហ្នឹងតောက်ហើយដល់យើងវាណាយើងដកដង្ហើមចូលមកវាមិនដហើយអាហ្នឹងណាដហើយអាហ្នឹងគេដែរបាទដល់មកឆ្លងដល់មកឆ្លងចឹងការឆ្លងលឿនណាស់បាទជំងឺនេះអត់បានទេគ្រូថ្នាក់នៅកមុនយើងថាអេតអេតឆ្លងវាតាមរយៈការរួមភេទរួមអីតាមឈាមតាមអីហូហែ បាននេះអត់ទេបាទខ្លាំងជាងអេតនឹង100 1000 10000ដងបាទនៅទៅក្បែរគេឆ្លងអ្នកនោះមិនចាំបាច់ទៅរួមអីអត់បានទេគ្រូធ្នាក់ណាបាទអញ្ចឹងអាផ្ដាសាយដូចគ្នាអញ្ចឹងនិយាយទៅគឺភេទលក្ខណៈគ្រាន់តែមួយខ្លាំងឲ្យមួយខ្សោយហើយការវាយប្រហារទៅលើផ្លូវដង្ហើមដូចទៅគ្នានឹងឯងបាទគ្រាន់នេះវាវាយប្រហារទៅលើផ្លូវដង្ហើមផ្នែកខាងលើដូចអញ្ចឹងវាអត់ទៅធ្ងន់ហើយបាទរបស់វាយស៊ីជំរូវទៅក្នុងហ្នឹងហ៎ណាហើយមនុស្សយើងតាលុំមលីសួតហីនៅអីទៀត បាទវ right? ាបិទផ្លូវដង្ហើមអស់ហើយបិទផ្លូវដង្ហើមប្រព័ន្ធឈាមនៅក្នុងសួតក៏ខូចអស់ចប់ចប់បាទដល់បាទអញ្ចឹងស្លាប់ឲ្យតរណាតើជំងឺវីរុសរ៉ៃណូវ៉ៃរុសនឹងតើឆ្លងខ្លាំងដែរទេណាឆ្លៅជាមួយតែឆ្លងខ្លាំងណាស់បាទហើយជាពិសេសក្នុងរដូវប្រជាហើយរយៈពេល3ម៉ោងដែលវាអាចរសនៅក្រៅខ្លួនបានណាហើយក្នុងកំឡុងពេល3ម៉ោងហ្នឹងកន្លែងណាអ្នកណាទៅប៉ះនឹងចំអាហ្នឹងហើយ បាទអញ្ចឹងហើយបានផ្ដាសាយនឹងគឺតែក្រើនគ្នាណាចត្រូវណាអឺហ្នឹងនៅបងបងពួនគូយល់ណាបាទអញ្ចឹងវារុះនឹងអញ្ចឹងឯងឃើញអ្នកផ្ដាសាយមួយថ្ងៃមួយថ្ងៃអត់ជប់អត់ចតើវារុះផ្ដាសាយឆ្លងតាមរបៀបណាឥឡូវឆ្លងឆ្លងតាមរបៀបណាអាហ្នឹងឆ្លងតាមដោយបានយល់អញ្ចឹងណាឆ្លងតាមផ្លូវដង្ហើមអាហ្នឹងឆ្លងខ្លាំងហ่าតាមផ្លូវដង្ហើមខ្លាំងជាងអ្វីៗទាំងអស់ពួកមនុស្សដកដង្ហើមរង់ម៉ោងរង់វិនាទីហ្នឹង បើដែរបិឆ្លងតាមនឹងហីមានស្អីខ្លាំងជាងនឹងទៀតបាទអេតបាទអីបើយើងកុំទៅតែប្រទេសរបស់ដែរវាមិនឆ្លងណាលៀងមជុលចាក់តែថ្មីរហូតវាមិនឆ្លងវាមិនឆ្លងទេណាប៉ុន្តែសំខាន់ណោះអានេះណាឆ្លងតាមផ្លូវនឹងហើមនឹងគឺខ្លាំងមនុស្សវានៅក្បែរគ្នារហូតបាទវាรู้ផ្ដាសាយអាចឆ្លងយ៉ាងងាយពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតណាការខ្ទៀតចេញនឹងការក្អ នឹងកដាស់របស់អ្នកជំងឺជាមូលហេតុចំបងឃើញណែបាទក្អកកដាស់ផ្ដាសាយឆេតឈូតឆោនឹងក្អកខំខំនឹងផ្ទទៀតអាដំណក់ទឹកមាត់នឹងទឹកស្លេះទឹកសបោនឹងចេញទៅហើក្នុងខ្យល់យើងនៅក្បែរហ្នឹងស្រូបយកបាទយើងនៅក្បែរស្រូបយកណែអញ្ចឹងបាននៅក្នុងសបថ្ងៃនេះត្រូវពាក់ម៉ាស់ហើយឃើញអ្នកខ្លះគេពង្ើយនិយាយពីជំងឺ Covid ហ្នឹងអត់ពាក់ម៉ាស់ពាក់អីទេណែជិះឡានយប់មិញអីដើងផ្សាណែ អ្នកលក់ផ្លែឈើក៏មិនពាក់អាអ្នកទើបទិញក៏មិនពាក់ថាយើពួកនេះវាដូចជាមិនដូចអត់មានស្គាល់យល់ដឹងអីយ៉ាងមិនសោះទេហ្មងអត់ខ្លាចស្លាប់ហ៎និយាយទៅដូចមិនខ្លាចស្លាប់ទេហ្មងមនុស្សយើងវាដូចអញ្ចឹងណាហើយតើស្លាប់ភ័យហ៎ណាហើយអាគីណែណោមក៏កောက်មិនមើលណាមនុស្សយើងដូចអញ្ចឹងទេហ្មងដឹងអីយ៉ាងច្រើនលក្ខណៈមនុស្សហ្នឹងគឺគឺអញ្ចឹងល្មមមកគេដាក់ពីណីដឹងទេហ្មងអាហ្នឹងពីណីវាដូចនៅនឹងវាវាយទេហ្មងឯងពាក់មកវ អ <laughs> <laughs> ្ហ៎គ <m> េវ <laughs> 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 ាយនឹងមានខុសទេតាមពិតគេវាយអត់ខុស man តិចទេបាទកុំខិតគេណាអឺមនុស្សយើងវាអញ្ចឹងឯងណាអត់ចេះខ្លាចការពៀអីអាមូលហេតុมันការពៀមិនឆ្លងមកកណោគេណាมันมันខ្លាចណាបាទហើយអញ្ចឹងអញ្ចឹងយើងដឹងហើយណាពាក់ម៉ាស់ពាក់អីសំបីតផ្ដាសស្ាយហ្នឹងក៏អញ្ចឹងដែរ ដើម្បីកុំឲ្យចំឡងពាក្យទាំងអ្នកដែលប្រើភាសាហ្នឹងហើយអ្នកដែលមិនប្រើភាសាក៏ពាក្យដែរពាក្យហ្នឹងបាទហើយគូវីដនេះមហាសែនពាក្យឲ្យណាអត់មាននេះផ្ដាំផ្ញើផងណាគឺដាច់ខាតត្រូវពាក្យណាខ្ញុំເຄີຍច្រើនណានៅភាសាហ្នឹងជិះកាត់ពីនេះភាសាយប់មិញហ្នឹងនៅជិះទៅເຄີຍអ្នកលោកអត់ពាក្យម៉ាស់ហើយអាអ្នកទិញហ្នឹងក៏អត់ពាក្យទៅទៀតដែរអាអ្នកដើក្បែរបែរហ្នឹងក៏គ្មានណាពាក្យអីយីម៉េចចេះអត់មានការយល់ដឹងអីសោះហ្មងនិយាយទៅ បាទដូចបង្ងើយក៏តើយដូចរបៀបលេងលេងយមិនបាទមនុស្សវាអញ្ចឹងมันយល់ណมันយល់តែអញ្ចឹងអាគេប្រုံးព្រៀតផ្ទុះផ្អើលគ្រប់មួយប្រទេសហើយនៅនៅតែអញ្ចឹងអ្ហេអញ្ចឹងបានថាបបាក់មែនតើបងជាមួយមនុស្សបបាក់ណាស់បាទអញ្ចឹងការខ្ទៀតចេញក្នុងការក្អកណ៎កដាស់របស់អ្នកជំន្ងើជាមួយមូលហិតចំបងហើយការចាប់ដៃបាទអ្នកចាប់ដៃគាត់បានដែរព្រោះយើងយកតបូតចមុះ បាទហៀសបោបោតចមោះស្បៃត្បិតតើយើងធ្របក្រដាស់ធ្របកសែងធ្របអីយ៉ាងណាក៏ដោយក៏ប៉ុន្តែពេលក្រោយវាមិនដឹងធ្របមិនធ្របអីពេលក្រោយវាហៀមកហើយតក់ឲ្យដាក់សិនណែអានតិចម្ទួយហ្នឹងក៏វាមានមេរោគវីរុសក្នុងហ្នឹងដែរបាទហើយយកទៅជូតនេះជូតនោះកាន់នេះកាន់នោះអីយ៉ាងទៅហើយណែកាន់បន្តយកអាមេរោគទៅតាមខ្លួនហ្នឹងដែរបាទអញ្ចឹងគឺអត់បានទេណាចាប់ដៃហ្នឹងក៏អត់បានដែរ បាទ high-fi ហ្នឹងក៏បានដែរ high-fi ຖືមិនហៃ -fi គេຖືយ៉ាងនេះគេផ្ទះគ្នាណា high-fi នេះគេដៃផ្ទះគ្នាដល់របៀបបរទេសណាអាហ្នឹងរបៀបលក្ខណៈបរទេសណាអញ្ចឹងគេផ្ទះគ្នាអញ្ចឹងបាទ high-fi ហ្នឹងក៏បានដែរបាទអឺពួកសូកេពួកបៃបាររុបគេចាំຖືអញ្ចឹងណាយើងសុភះយ៉ាងនេះអាសុភះក៏បានជាងណាឥឡូវនេះសុភះក៏បានជាងបាទល្អជាងណាសុភះគឺអត់មានឆ្លងដូចឆ្ងាយពីគ្នាទៀត ពូសប្រែមិនដਾអូនមុខដាក់គ្នាណាអត់ផងបាទហើយនឹងបិជ្ចមោះបាទបិជ្ចមោះហ្នឹងក៏ឆ្លងដែរណាបិជ្ចមោះគ្នាលេងអីចឹងដៃសើមេរោគវីរុសហ្នឹងទៅបិជ្ចមោះគ្នាលេងចឹងបាទនេះឆ្លងឬកិនប៉ាត់ណាព្រោះអ្នកដែលកើតផ្ដាសាយច្រើនតែមានវីរុសជាប់នឹងដៃជាប់របស់គេជានិចគេណា បាទអ្នកកើតប្រដាសាយវារុះជាប់ខ្លួនជាប់ដៃជាពិសេសដៃគេញិញស្មៅតរហូតហើយទៅបិទចមោះក្មេងបិទចមោះចាស់បិទចមោះផ្សងសាអីឆ្លងទៅចម្លងអាសង្សាហ្នឹងទៀតណាប្រយ័ត្នណាបាទអញ្ចឹងហាមណាហាមដាច់ខាតបាទធ្វើមិនពាក់มาะហើយដៃហ្នឹងកុំល្ពឹះណាអត់មានទៅបិទចមោះអត់មានទៅអែលទៅអីគេទេបើគេកើតដល់ហើយទោះបីប្រដាសាយក៏ដោយគូវីដក៏ដោយណាហើយការចាប់ដៃ Wi-Fi Hi-Fi អីហ្នឹងគឺអត់ទេ ណ៎អត់មានអីនេះទេគឺកំលៀត1ម៉ែត្រកន្លះទៅ2ម៉ែត្រដល់បើយកអោ5ម៉ែត្រទៅនិយាយឆ្ងាយពីនេះទៅបាទដាសឆាយក៏អញ្ចឹងដែរបាទនឹងនិយាយពីរឿងដាសឆាយប៉ុន្តែក្នុងលក្ខណៈនឹងប្រហាក់ប្រែគ្នាណាអញ្ចឹងហាមណាបាទអញ្ចឹងឯងចាប់ដៃបិទច្រមុះអអីយ៉ាងណាហ្នឹងយើងតុបណាតុបហើយបើយកអោម៉ាស់ណាម៉ាស់នៅបងទៅពាក់ម៉ាស់រៀងរៀងខ្លួនត្រូវកាទៅកាអីបាយទៅជ្រៀងទៅឆ្ងាយទៅបាទ តើការរលាកជាមួយនឹងវីរុស Rhinovirus អាចគ្រោះថ្នាក់ដែរទេណែគេណាបាទអឺធម្មតាមេរោគនេះវាបង្កការរលាកអីរលាកផ្លូវដង្ហើមណែច្រមុះពេញអង្គអឺផ្នែកខាងលើនៃប្រព័ន្ធផ្លូវដង្ហើមណែ upper respiratory system ណែផ្នែកខាងលើហ្នឹងគឺតើអាចគ្រោះថ្នាក់ដែរចំឡើយថាអាចបាទអាចអាចគ្រោះថ្នាក់ណែ បាទជំងឺផ្ដាសាយរលាកជាមួយនៅរុះនេះអាចធ្ងន់ធ្ងរសម្រាប់អ្នកជំងឺខ្លះបាទបញ្ហាផ្ដាសាយអាចបង្កឲ្យមានជំងឺធ្ងន់ធ្ងរអាចស្លាប់បានណាដោយຖືឲ្យរលាកសួតធ្ងន់ធ្ងរជាពិសេសអ្នកដែលមានប្រព័ន្ធការពារណាការពារខ្សោយខ្លាំងបាទអាហ្នឹងវាអញ្ចឹងអាហ្នឹងអាហ្នឹងឧទាហរណ៍ថាលើមនុស្សដែលមានប្រព័ន្ធផ្លូវដង្ហើមនឹងស្រាប់ដូចខ្ញុំនិយាយអញ្ចឹងដោយសារគាត់មានជំងឺសួតស្រាប់ឧទាហរណ៍ណាគាត់រលាកផ្លូវដង្ហើមនឹងស្រាប់ ណ៎អានឹងបញ្ហាបាទពីព្រោះធ្វើថ្បិតតែវាវាយបហាទៅផ្នែកខាងលើមែនក៏ប៉ុន្តែផ្នែកខាងលើវាមានតែឆ្ងាយផ្នែកខាងក្រោមហើយបូករួមជាមួយប្រព័ន្ធប្រព័ន្ធការពារនឹងខ្សោយផងអញ្ចឹងការរលាកនឹងវាមិនមិនអាចជាសះបានលឿនទេព្រោះอาการជាសះអំពីការរលាកនេះមកពី immune system របស់យើងមកពីប្រព័ន្ធការពាររបស់យើងហើយបើសិនប្រព័ន្ធការពាររបស់យើងវាខ្សោយវាមិនងាយជាទេអញ្ចឹងហើយបានជំងឺផ្តាសាយនឹងវាមានពេលខុសគ្នាក្នុងការជា អញ្ចឹងអ្នកខ្លះជាក្នុងរយៈពេលមួយទឹកអ្នកខ្លះដល់2អ្នកខ្លះដល់ដល់3អ្នកខ្លះដល់1ខែ2ខែក៏មានដែរដោយសារអីដោយសារ immune អា immune system របស់ហ្នឹងវាវាខ្លាំងឬខ្សោយប៉ុណ្ណឹងហើយជួងកាលមនុស្សចាស់ដែលគាត់មានជំងឺផ្ដាសាយហ្នឹងតើដែលគាត់មានជំងឺសួតស្រាប់មានជំងឺហឺតមានជំងឺរលាកសួតស្រាប់ហើយចៃដនគាត់មានអាវីរុស viral rhinovirus ហ្នឹងទៀតមេរោគវីរុសដែលបង្កការលាកជំងឺផ្ដាសាយហ្នឹងទៀតអាហ្នឹងកាន់តែធ្វើទុកធ្ងន់ អាចគ្រោះថ្នាក់ដល់ជីវិតបើមិនដោះស្រាយការព្យាបាលមិនតាន់ទេអាចគ្រោះថ្នាក់បរហៈបរហេលទៅនឹងជំងឺសតថ្ងៃដែលកំពុងកើតមានអញ្ចឹងណ៎ចាស់ចាស់ដែលកើតមានជំងឺអឺកូវីដ -19 ហ្នឹងបាទអាហ្នឹងគឺអាចគ្រោះថ្នាក់ដូចគ្នាអញ្ចឹងដោយសារដោយសារអីប្រព័ន្ធការពារគាត់ខ្សោយណ៎ប្រព័ន្ធការពារគាត់ខ្សោយហើយគាត់មានជំងឺហ្នឹងស្រាប់ទៀតហើយហើយវិធានការការពារហ្នឹងគឺ ការដោះស្រ័យនឹងពេលខ្លះมันបានជំរុញនឹងបង្កើនប្រព័ន្ធការពាររបស់តនពេលវេលាទេហើយដល់អញ្ចឹងអាចគួរធាក់ដល់ជីវិតណែអានឹងអញ្ចឹងណាបាទអញ្ចឹងហើយបានបងបងបងប្អូនការស្ដាប់នៅប្រធានបត់តេកតងជំងឺដាសាយរ៉ាំរាយនេះក៏ប្រៀបដូចជាស្ដាប់នៅនៅរឿងរ៉ាវនៃការបកស្រ័យជំងឺកូវីដអញ្ចឹងផហៈវ៉ៃគ្រានគាត់តែមួយធ្ងន់នៃអាមួយអាមួយស្រាលប៉ណ្ណឹងនេះប៉ុន្តែនៅក្នុង phlue តែមួយនៅក្នុង phlue តែមួយព្រោះអានឹងក្រមវីរុសដែលឆ្លងតាមរយៈការដកដង្ហើមរបស់គ្នាអ តាមរយៈពពុះបញ្ហាផ្លូវដង្ហើមដូចគ្នាអញ្ចឹងគេនេះអាចមានខុសគ្នាទេអាចកខគ្នាទេបាទគាត់មួយធ្ងន់ជ្រៅណាអញ្ចឹងជំងឺផ្តាសាយណារលាកណាជំងឺ virus នេះអាចធ្ងន់ធ្ងរសម្រាប់អ្នកជំងឺខ្លះបាទបញ្ហាសុខភាពស្មុកស្មាញច្រើនជំងឺផ្តាសាយអាចបង្កឲ្យធ្ងន់ធ្ងរគាត់មានជំងឺច្រើនហ្នឹងបាទអាចស្លាប់បានដោយធ្វើឲ្យរលាកសួតធ្ងន់ធ្ងរជាពិសេសអ្នកដែលមានប្រព័ន្ធការពារខ្សោយខ្លាំងប្រព័ន្ធការពារខ្សោយខ្លាំងហ្នឹងមិនបានទៅ សោយយョមែនតើផ្សោយដល់កម្រិតដែលធម្មតាមនុស្សជានិយាយពើងជាសិនមនុស្សម្នាក់ម្នាក់ជាពីជំងឺណាមួយជាពិសេសដូចជំងឺរលាករលាកផ្សេងផ្សេងអាហ្នឹងវាវាតេកតងទៅនឹងកម្រិតនៃអាអ៊ីម يون ីធីរបស់យើងហ្នឹងប្រព័ន្ធការពាររបស់យើងហ្នឹងជាអ្នកផ្សះព្រោះមនុស្សម្នាក់ម្នាក់មានកម្លាំងផ្សះពីធម្មជាតិហើយក៏ប៉ុន្តែនៅពេលដែលអាអ៊ីម يون របស់យើងវាធ្លាក់ចុះវាអត់អាចផ្សះបានតាន់ពេលទេដូចនេះអាការរលាកកាន់តែធំទៅធំទៅឃើញទេ bibo bibo ថ្ន <wai> ាំអាចធ្វើអីជាមួយ virus ហ្នឹងបានទេថ្នាំអាចធ្វើអីបានទេថ្នាំគ្រាន់តែ slow down ណានៅនៅនៅដំណើរការធ្ងន់ធ្ងររបស់ virus ហ្នឹងទេអាចសំឡាប់បានទេណាហើយការជាសះមកវិញនេះពឹងទៅលើសមត្ថភាពរាងកាយទាំងស្រុងត្មងអាចអាចពឹងអីបានទេគេណាបាទដូច្នេះ virus ផ្ដាសាយមិនទាន់មានថ្នាំណាសំឡាប់វាបានផងអត់មានប្រើពពោះ antibiotic អីអត់មានបានទៅសំឡាប់វាទេគ្រាន់តែជួយ slow down នៅនៅនៅភាពធ្ងន់ធ្ងរនៃជំងឺទេបាទអាហ្នឹងចង់ចង់ពយលយលអញ្ចឹងណាអញ្ចឹងអាក្នុងជំងឺអឺកូវីដក៏ដូចជាជំងឺផ្ដាសាយរាមរ៉ៃនេះអត់មានសូវខុសគ្នាប្រហែលប្រហែលគ្នាហ្នឹងដែរណាអញ្ចឹងហើយសម្រាប់អ្នកដែលគាត់មានជំងឺ អឺផ្លូវទាំងហើមស្រាប់ធ្ងន់ល្ងោស្រាប់អានឹងដាក់អាចចូលឲ្យមេរោគនឹងទៅរិតទៅធ្ងន់ណាអញ្ចឹងបានថាសំណួរសួរថាតើជំងឺផ្ដាសាយរ៉ាំរ៉ៃអាចស្លាប់ទេអាចស្លាប់បានអាចស្លាប់បានបើមិនដោះស្រាយមិនទាន់ទប់ទល់មិនទាន់ណាបាទរោគសញ្ញានៃជំងឺផ្ដាសាយរោគសញ្ញានៃជំងឺផ្ដាសាយរោគសញ្ញាយើងដឹងហ្នឹងគាត់នឹងនិយាយទៅប៉ុន្តែអឺអាចមានជាអ្វីដែលបញ្ហាទេរោគសញ្ញាវាមាន2ដំណាក់កាលអាមួយគេហៅរោគសញ្ញាដំបូង ណាស់រោគសញ្ញាដំបូងនោះដូចហៀសបោយើងដឹងណាបាទឈឺបំពង់កក្អកតឹងច្រមុះឈឺពេញខ្លួនកណ្ដាស់ណាបាទឆ្អែតឆ្អែតចឹងទៅណាអានឹងរោគសញ្ញាយើងដឹងហើយហើយនេះរោគសញ្ញាដែលវាធ្វើទុកតំបូងដំបូងបាទក្នុងលក្ខណៈនៃជំងឺផ្ដាសាយហ្នឹងវាត្រូវហៀសបោវាត្រូវឈឺបំពង់កឈឺខ្លួនចុកដៃចុកជើងណាតឹងច្រមុះហ្នឹង កដាស់នឹងណារោគសញ្ញាដបូងដបូងនឹងយើងដឹងហើយណាប៉ុន្តែរោគសញ្ញានឹងវាអាចធ្ងន់ធ្ងរយ៉ាងនេះទៀតបាទអ្នកខ្លះផ្ដាសាយនឹងមិនមែនធម្មតាទេមិនគ្រាន់តែហៀសបោរឯងតិចតួចណារហូតដល់ណារោគសញ្ញានឹងហើយហើយឈានទៅដល់រោគសញ្ញាមួយធ្ងន់ធ្ងរណារោគសញ្ញាធ្ងន់ធ្ងរយ៉ាងម៉េចក្តៅខ្លួនខ្លាំងបាទក្តៅខ្លួនខ្លាំងលឹះពី38អង្សាឃើញទេអាកូវីដណាស់ក៏យ៉ាងដែរណា បាទដូចគ្នាអញ្ចឹងកូវីដហ្នឹងក៏អញ្ចឹងដែរដូចគ្នាអញ្ចឹងណាគឺ38បើសិនវាខកម្ដៅទៅណាត្រឹម36អី37អីនៅអីទេណាប៉ះនៅ38ឡើងអាហ្នឹងត្រូវស្ងົນហើយចាប់ពី38ហ្នឹងស្អាមិនស្រួលហើយប៉ណ្ណឹងមិនមែនប្រកាសថាអូតល់ក្ដៅខ្លួនអញ្ចឹងអញ្ចឹង sort ថាកូវីដមែនទេណាមែនទេអាហ្នឹងតោះយើងយកកំហាកយកឲ្យមើលទៀតណាដើម្បីច្បាស់ប៉ណ្ណឹងគាត់ថាសញ្ញាដែលវាឲ្យ សញ្ញាដែលបើអោយកម្ដៅខ្លួនដែរបើអោយបើឡើងរហូតដល់38.5ឡើងលើអានសើររឿងហើយសើបប្រชมហើយណាបាទហើយយើងគឺផ្ដាសាយឯងក៏អញ្ចឹងដែរជំងឺផ្ដាសាយធម្មតាហ្នឹងអញ្ចឹងដែរបើធ្ងន់ធ្ងរក៏ដាក់កម្ដៅឡើងខ្លាំងអញ្ចឹងបាទកម្ដៅខ្លួនក្នុងរយៈពេល4-5ថ្ងៃជាប់ណាកម្ដៅខ្លួនអត់បាត់ណាកម្ដៅមិនតិចមកវិញទេអត់បាត់ណាថប់ដង្ហើមដង្ហើមខ្លីឃើញទេណាអាហ្នឹងដូចគ្នាអញ្ចឹងព្រោះកាលណាវាវាយប្រហាទៅលើប្រព័ន្ធផ្លូវដង្ហើមអញ្ចឹងប្រព័ន្ធផ្លូវដង្ហើមវារលាក តកណ្ណាប្រព័ន្ធផ្សឹងនឹងហៅមេរលិកណាពេលដែលវារលិកហ្នឹងគឺមានន័យថាម៉េចមានន័យថាអឺអឺធ្វើឲ្យរួមតូចនៅក្នុងทองសួតបាទនៅនៅក្នុងសួតណាកណ្ណាทองសួតរួមតូចทองសួតมันអាចភ្តុកនៅចំនួនអុកស៊ីហ្សែនបានគ្រប់ដូច្នេះយើងថប់ដង្ហើមការដកដង្ហើមចេញចូលហ្នឹងគឺមានការលំបាកឃើញទេព្រោះរលិកតារលិកទៅហ្នឹងទៅទៅទៅផ្លូវហ្នឹងណានេះចាំពន្យល់ចឹងណាអឈឺកខ្លាំង ប sí, ាទឈ្មោះកខ្លាំងអាហ្នឹងបាទហើមកឈ្មោះកបាលខ្លាំងបាទឈ្មោះកបាលណ៎ដឹងហើមឬငើតငើតបាទកាលដល់រលាកខ្លាំងពេលដកដង្ហើមទៅយើងដឹងហើតငើតជង្ការលឺរហូតដល់ដូចក្មេងឃើញក្មេងបដាសាយអីឃើញនេះយើងមិនបាច់ចាំយកឧបករណ៍ពេទ្យមកស្ទ ung ទ្រ ung ស្ទ ung អីហ្នឹងស្ដាប់តែតិចហ្នឹងក៏ដឹងដែរបាទហើយបើយកឧបករណ៍ហ្នឹងកាលដល់លឺទៀតព្រោះឧបករណ៍ហ្នឹងវាស្ដាប់សម្លេងផ្លូវដង្ហើមរបស់សួតហ្នឹងតើវាលឺសូយ៉ាងម៉េចយ៉ាងម៉េចហើយអាលឺសូមកពេលវារលាក ណ៎ដោយសារខ្យល់នឹងវាវាយចែងចូលមានការលម្បាដល់អញ្ចឹងវាបកើតសម្លេងណ៎បកើតសម្លេងណ៎ខ្យល់ចែងចូលវាអត់ធូររលុងអុកស៊ីសែនអត់ធូររលុងអញ្ចឹងវាបកើតសម្លេងណ៎វាតិបទៅណាបាទដោយសារវារលាកអញ្ចឹងវាងើតងើតអញ្ចឹងទៅបាទអញ្ចឹងនឹងចង់ពន្យល់ជូនដំណាក់កាលធ្ងន់ងកកដៅខ្លួនលើសពី38 ណះកដៅរយៈពេល4 5ថ្ងៃជាប់គ្នាមិនបាត់ថប់ដង្ហើមដង្ហើម klei ឈើពងកឈើក្បាលណះដង្ហើមលឺសូណែអឺនឹងដំណាក់កាលធ្ងន់ធ្ងរនៃណែនៃនៃជំងឺផ្ដាសាយណែជំងឺផ្ដាសាយតើជំងឺផ្ដាសាយនឹងមានឆ្នាំការពារដែរទេបាទអឺជំងឺផ្ដាសាយមានហើយណែមានបាទពីព្រោះយើងមកកូវីដមានហើយទៅកើតថ្មីថ្មី បាទមងផ្ដាសាយកើតនឹងពីរាជណាមកយូរឆ្នាំមកអញ្ចឹងវាមានហើយជំងឺផ្ដាសាយនេះបាទវាមានឆ្នាំវាក់សាំងការពារយើងហៅថា common cold uh, vaccine ណាពពុះឆ្នាំការពារនឹងតាមចាក់វាក់សាំងការពារច្រើនយើងចាក់ទៅណាអ្នកដែលមានលទ្ធភាពនឹងចាក់ទៅវាគួរអស់ប្រមាណទេចាក់ទៅបាទ បន្តែការចាក់វះសង្ការពីនេះប្រសិទ្ធភាពក៏ក្នុងរយៈពេលតែមួយឆ្នាំអីដឹងណាទៅចាក់ទៀតណាចាក់ចាក់ទៀតណាអានឹងគឺត្រូវទៅចាក់អញ្ចឹងប៉ុន្តែវាជួយបានខ្លះការណប្រើប្រាស់វះសង្ការពីវាជួយបានខ្លះណាប៉ុន្តែក៏ក៏ត្រូវទៅថែតតាមប្រព័ន្ធការពីខ្លួនឯងហ្នឹងដែរណាមនុស្សយើងវាមានប្រព័ន្ធការពីស្រាប់ហ្នឹងអ្នកសំខាន់ថែហ្នឹងខ្លាំងជាងគេអាការពីការពីហើយវះសង្ការពីហ្នឹងត្រូវការពីហើយប៉ុន្តែសំខាន់លើកកម្ពស់ប្រព័ន្ធការពីរបស់យើងឲ្យខ្លាំងបំផុត ណ៎មានស្រាប់ហ្នឹងមានពីកំណើតហ្នឹងត្រូវចាំវាត្រូវមានពីកំណើតណ៎ Covid ក៏យ៉ាងដែរសប្ដាហ៍ថ្ងៃហ្នឹងយើងមានវះសង្ការពីប៉ុន្តែសំខាន់ជាងគេហ្នឹងក៏ត្រូវតើពង្រឹងសមត្ថភាពគេហៅតាពពុះ our natural immune system បាទប្រព័ន្ធការពារក្នុងខ្លួនរបស់ខ្លាំងយល់មែនតេនអាហ្នឹងក៏ក៏វាឆ្នះដែរណ៎ដូចខ្ញុំនិយាយអញ្ចឹងបាទมันខុសគ្នាប្រហែលទេ បាទមានវះសង្ការពីជំងឺប្រដាសាយវះសង្ការពីធ្វើការដោយជំរុញបង្កើនប្រព័ន្ធការពារដែលមានស្រាប់ដើម្បីទប់ទល់នឹងវីរុសដែលចូលមកតាន់ពេលវេលាបាទអឺវះសង្ការពីនោះធ្វើការអញ្ចឹងទី1គឺស្គល់ណាធ្វើវាស្គល់មានរោគរឹតលឿនណាចូលមកស្គល់ថាវាជារោគវីរុសវាជាបាក់តេរីអញ្ចឹងចាប់ឡើងໄວបាហាឃើញណាប្រព័ន្ធការពារវាធ្វើការអញ្ចឹងណាបាទទី2ផលិតពពោះអង់ទីបូឌីណាដើម្បីទប់ទល់ អ្នកបផលិតអាពួកអង់ទីបូឌីដើម្បីទប់ទល់ឲ្យបានលះហាសទី3វាចងចាំប្រព័ន្ធការពារយើងនឹងវាវា we remember ណាចងចាំនៅឲ្យវិរុសហ្នឹងបើមកម្ដងទៀតវាវាយប្រហារតាន់តាន់ពេលបងក្នុងរាងកាយរបស់យើងប្រព័ន្ធការពារនេះវាកាត់ត្រាទុកវាកាត់ត្រាទុកដែលវិរុសមកដដែលដដែលប្រភេទដដែលអីដដែលហ្នឹងគឺវាចេញទប់ទល់លឿន ណាស់បើសិនវាអត់ដែលធ្លាប់ទេវាទិញទទួលយឺតអញ្ចឹងរហូតទៅដល់ផ្ដល់ឱកាសតែឲ្យវីរុសហ្នឹងបង្កការលាកតាន់តាន់ពេលណែឃើញទេដូចរាងកាយយើងអត់ស្គាល់កូវីដនឹងទេណែឃើញទេវីរុសហ្នឹងអញ្ចឹងដល់ពេលវីរុសហ្នឹងចូលមកទៅមករាងកាយនេះចាប់ដើមអឺ សិក្សាទៅលើវីរុសនឹងយ៉ាងម៉េចរូបរាងយ៉ាងណាយ៉ាងណាវាជារូបវីរុសឬក៏បាក់តេរីយ៉ាងម៉េចបាទអញ្ចឹងអាពពកវីរុសនោះមានឱកាសឆ្លៀបប ਹਾ វាយឲ្យមានរលាកស្រាប់រួយស្រាច់តទៅហើយឃើញទេបាទអាហ្នឹងអញ្ចឹងដោយសារវិអត់តស្គល់ណាអញ្ចឹងការចាក់សាំងចាក់សះហៅជាថាចាក់វះសាំងបាទការចាក់វះសាំងការពៀហ្នឹងគឺថាជំរុញបង្កើនពពកអង់ទីបូឌីហ្នឹងគេហៅថាប្រព័ន្ធការពាររាងកាយហ្នឹងឲ្យឲ្យធ្វើការលឿន ណ៎ហើយគេពិសេសអស់វិចងចាំណ៎កាលណាវិរុនឹងប្រភេទដដែលមកចូលគឹបវាចាប់តាមអត់មានចាំបាច់អីញ៉ៃញ៉ៃចឹងគឺវាតុបតុលព្រលមកហើយបើមកថ្មីទេបងអត់ងាយទេដូចដូចមនុស្សយើងអឺមកថ្មីចឹងអត់បានស្គល់មកមិនស្គល់គ្នាបើសំជាមួយគ្នាវាយូណ៎បាទនៅទៅទេថានៅឯចេះនៅចុះនៅសពបែបយ៉ាងជួនកាលអ្នកមកថ្មីអីរឿងនេះនឹងយើងទៅបំមទៅរោះស្បែកជើងពាក់មកមិនស្្លៀកពាក់ ណាស់ស្លៀកខោអាវតន្តៈតូលអីយូហើយដល់អ្នកធ្លាប់ស្គាល់មកដើរជើងនៅទេតស្វាកុំក៏បានខោក្រឡីស្វាកុំក៏បានឧទាហរណ៍អញ្ចឹងណាអានឹងអញ្ចឹងអញ្ចឹងការចាក់វេសាំងហ្នឹងគឺដើម្បីជួយប្រព័ន្ធការពាររបស់យើងណឲ្យខ្លាំងជាពិសេសឲ្យវាមានសមត្ថភាពក្នុងការទប់ទល់ផ្សេងផ្សេងណាអឺជាមួយនឹងជំងឺផ្ដាសាយនេះក៏អញ្ចឹងដែរមិនមិនខុសគ្នាទេវេសាំងការពារហ្នឹងមានស្រាប់ឲ្យយើងចាក់ទៅណាសម្រាប់អ្នកដែលគាត់ ការពីកម្ពុជាភាសាអ៊ីងប៉ុន្តែយ៉ាងណាក៏ដោយកុំភ្លេចការពីតាមរយៈបែបធម្មជាតិណាតាមរយៈបែបធម្មជាតិការពីប្រព័ន្ធការពីតាមរយៈធ្វើម៉េចឲ្យប្រព័ន្ធរាងកាយយ៉ាងខ្លាំងណាមានអ្នកខ្លះចាក់វិស័ង្កការពីប៉ុន្តែនៅតែកើតជំងឺភាសាអ៊ីងមូលឯជួនកាលអាវសាំងវាហួសកំណត់ គេឲ្យចាក់មួយឆ្នាំចាក់ម្ដងហើយយើងមួយឆ្នាំចាក់ម្ដងហ្នឹងហើយយើងគិតតាមជីវិតមែនទេអត់អាចមកជីវិតបានទេត្រូវចាក់ទៀតណាចាក់ទៀតបានមួយរយៈមួយរយៈហ្នឹងឯងមកមួយឆ្នាំមួយឆ្នាំពីរឆ្នាំហ្នឹងទៅចាក់ទៀតណាហើយជុងកាលប្រព័ន្ធការពីយើងរៀងកាយយើងវាធ្លាក់ផងទោះបីដាក់វាសាំងមិនខ្ចីក៏ទុបទល់រមួយដែរពេលខ្លះណាអាហ្នឹងចឹងដែរណា ប <Sit'd> ាទអញ្ចឹងសរុបរួមទៅតើជំងឺផ្ដាសាយនេះមានថ្នាំកាហ្វេទេមានវាសានកាហ្វេមានណាអាចចាក់ទៅចាក់ប៉និកយ៉ាងណាក៏ accomplish លើកប្រព័ន្ធកាហ្វេដោយធម្មជាតិដោយខ្លួនឯងផងណាបាទឥឡូវយើងនិយាយរបៀបជាបាលរបៀបជាបាលយើងកើតមានជំងឺផ្ដាសាយរ៉ាំរ៉ៃហ្នឹងបាទជំងឺផ្ដាសាយតើត្រូវព្យាបាលរបៀបម៉េចណា អឺព uhm ្យាបាលសូមបញ្ជាក់ថាពពួកវីរុសផ្ដាសាយដូចជា Rhinovirus នេះអត់មានថ្នាំទេអត់មានថ្នាំព្យាបាលព្យាបាលបានទេហ្មងអត់មានថ្នាំទៅសំឡាប់វាទេណាគឺអ្នកវិទ្យាសាស្ត្រគេរ ோம் មិនតាន់ឃើញផងរហូតមកដល់ពេលហ្នឹងការដែលប្រើថ្នាំទៅសំឡាប់វីរុសនឹងតែម្ដងមានការលំបាកមួយយ៉ាងវីរុសនោះវាមានច្រើនប្រភេទណាស់ បាក់បកជំងឺផ្ដាសាយមានច្រើនប្រភេទណាស់ហើយមួយយ៉ាងទៀតនោះវាបတ်បែនទៅតាមសភាពស្ថានភាពនេះនៃបរិយាកាសទៀតណែវាអញ្ចឹងអញ្ចឹងហើយក៏មានការលំបាកប៉ុន្តែការប្រើប្រាស់ធនព្យាបាលស្បថ្ងៃការព្យាបាលមិនមែនការព្យាបាលដោយសម្លាប់វីរុសនឹងទេការព្យាបាលដោយបំបត្តិនៅបញ្ហាផ្សេងផ្សេងដូចជាបំបត្តិការរលាកបំបត្តិការចុកចាប់បំបត្តិក្តៅខ្លួនអីជាដើមណែគេប្រើធនតាមតែប៉ុណ្្នឹងទេណា បាទដែលបឋមទៅសំឡាប់តាមហ្នឹងអត់អាចទេណាអញ្ចឹងថ្នាំដែលទៅជួយហ្នឹងដូចជាពពុះបំបត្តិការចុកចាប់អីជាដើមដូចជាពពុះអ៊ីប៊ុយប្រូហ្វែនអីណាអាហ្នឹងលេបហើយត្រូវលេបហើយបំាត់ណាអ៊ីប៊ុយប្រូហ្វែនវាសម្រាប់ប្រឆាំងរាកផងបំាត់ការចុកចាប់ផងណាហើយពពុះណាអាសេតាមីណូហ្វែនពពុះអាសេតាមីណូហ្វែនហ្នឹងវាដូចជាពពុះបារ៉ាអញ្ចឹង ណែដើម្បីតិចខ្លួនណាប្រើប្រាស់តែប៉ុណ្ណឹងដើម្បីតុបទល់តែប៉ុណ្ណឹងកុំឲ្យខ្លួនយើងវាក ඩා 우ពេកកុំឲ្យវាឈឺចុកចាប់ពេកកុំឲ្យមានការរលាកពេកហើយអ្នកដែលផ្សាស់បាទកំឡុងផ្សាស់ដែលធ្វើឲ្យយើងសាស់ពីពង្គកពីស្អីស្អីសពបែបយ៉ាងអស់ហ្នឹងទៅពឹងទៅលើប្រព័ន្ធការពៀរយើងទាំងអស់ពឹងទៅលើរៀងការយើងទាំងអស់អង្គឯងនេះអញ្ចឹងហើយបងខ្ញុំបជាថាគំភ្លេចពង្រឹងប្រព័ន្ធការពៀរនឹងខ្លាំងយើងសង្កេតមើលថា ការដែលគេកើតជំងឺផ្ដាសាយណាខ្លះគេឆាប់ជាខ្លះអត់អត់គ្រោជាទេអត់ងាយជាទេហ្នឹងមួយមូលហេតុអីខ្លះផ្ដាសាយហ្នឹងគេមួយឆ្នាំម្ដងអីចឹងទៅណាឬក៏ពីរដងបីដងឡើងខ្លះមួយខែ5 6ដង7 8ដងគេទៅខុសគ្នាអញ្ចឹងបន្តិចផ្ដាសាយបន្តិចផ្ដាសាយនេះមូលហេតុអីវាមានមូលហេតុទៅមករឿងរាវគឺប្រព័ន្ធការពារទាំងអស់ដែលជិះអ្នកទទួលខុសត្រូវខ្លះ យ uh, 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 ើងនៅក្បែរអ្នកផ្ដាសាយគ្រាន់តែគេគេអោគេបណ្ដាស់មកឆែកយើងឆ្លងភ្លៀមហើយខ្លះគេនៅក្បែរនឹងដែរទៅគេអត់ឆ្លងវាមកពីអាអ៊ីម يون របស់គេប្រកែការតទួលយោនៅពពុះវីរុសតទួលដូចគ្នាអញ្ចឹងតទួលដូចគ្នាអញ្ចឹងក៏ប៉ុន្តែដោយសារអ៊ីម يون របស់គេប្រកែដូច្នេះអឺការដែលដែលពពុះអង់ទីបូឌីពពុះឈាមដែលនៅក្នុងខ្លួនយើងស្រាប់ដើម្បីតទួលនឹងតាំងពេលវេលា គេស្កលមេរោគហ្នឹងគេស្កល virus ហ្នឹងអញ្ចឹងគេទៅសម្លាប់ទៅគ្រប់គ្រងមិនអោយវាបង្កការរលាកចំណែកយើងដែលមានប្រព័ន្ធ immune យើងខ្សោយយើងនៅទៅទេតថាហ្នឹងតម្រាំបាទតម្រាំទៅទៅចាត់ចែងស្កល virus ហ្នឹងអាមេរោគ virus ហ្នឹងបង្កការរលាករួចស្ងាច់បាត់ហើយឃើញមិនខុសគ្នាអញ្ចឹងហ่ะហើយដល់ពេលជាអញ្ចឹងដែរ បាទມັນងាយទៅទៀតអាគេឈឺតําទៅតិចពីរតិចជាអ្ហែងដល់មួយខែពីរខែបួនប្រាំខែក៏មានឃើញនេះអញ្ចឹងវាមានការខុសគ្នាអញ្ចឹងឯងណាតកតងបញ្ហាហ្នឹងអញ្ចឹងឥឡូវនេះរឿងថ្នាំសំឡាប់ virus មិនមែនទេណាថ្នាំបាក់សារឯងក៏បន្តយិនប្រាប្រថ្នាំផ្សេងផ្សេងហ្នឹងគឺដើម្បីបងអន់នៅបញ្ហាផ្សេងផ្សេងដូចជា ibuprofen ដើម្បីកុំឲ្យវាចុកចាប់ណាប្រឆាំងរលាកអីជាដើមពពួក acetaminophen អានឹងគឺសម្រាប់ កំឲ្យវាក្តៅខ្លួនតិចក្នុងខ្លួនអីចឹងដោយប៉ារ៉ាស៊ីតម៉ុលលីយ៉ាងដែរបាទហើយយើងប្រើតាអញ្ចឹងបាទហើយទូបីឆ្នាំប្រដាសាយផ្សេងផ្សេងអីហ្នឹងក៏វាមានសារជាតិអស់ហ្នឹងក្នុងហ្នឹងរੂចសាច់ហើយបាទមូលហេតុអ្វីបានជាមនុស្សកើតជំងឺផ្ដាសាយយូខុសធម្មតាអ្នកចូលទៅដល់ចំនួនហ្នឹងគេណានឹងដោយសារអ្នកជំងឺមានការរលាកផ្សេងផ្សេងច្រើនណាហើយកម្លាំងផ្សះរបស់រាងកាយខ្សោយគេណា អើគាត់យូដោយសារជួងកាល់រលាកហ្នឹងវាមិនមែនរលាកបន្តិចតួចរលាកធ្ងន់ធ្ងរណារលាកធ្ងន់ធ្ងរហើយកម្លាំងផ្សះរបស់រាងកាយខ្សោយទៀតណាដល់ពេលកម្លាំងផ្សះរបស់រាងកាយខ្សោយហើយជំងឺរលាកហ្នឹងវាធ្ងន់ធ្ងរផងចឹងវាអត់ងាយជាទេអត់ងាយទេណាវានៅទៅដល់អ្នកខ្លះជាហើយជាក៏មិនដាក់ណាជួងកាល់កើតជំងឺហ្នឹងមិនសារទៀតនៅក្នុងករណីធូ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 ហ្នឹងចំអ្នកណាផ្ដាសាយឬក៏ទៅប៉ះពាល់ជាមួយមនុស្ស អ uh, ឺដែលគេមានជំងឺផ្ដាសាយហ្នឹងកើតទៀតអាមិនធនខ្លួនឯងមិនធនជាហ្នឹងក៏មានដែរឃើញទេអាហ្នឹងមកពីអីមកពីប្រព័ន្ធទៅនឹងកម្លាំងផ្សះរបស់រាងកាយខ្សោយណាបាទមូលហេតុអ្វីបានជាមនុស្សកើតជំងឺផ្ដាសាយញឹកញាប់ជាងគេមិនបានផ្ដាសាយញឹកញាប់ក្នុងក្នុងរឿងហ្នឹងដូចត代ហ្នឹងបាទដូចខ្ញុំនិយាយហិញអ្នកខ្លះមកខែដួល4 5ដង6 7ដង10ដងអីងាកផ្ដាសាយអាហ្នឹងមកពីអីវាមកពីប្រព័ន្ធការពារហ្នឹងត代ឃើញទេ នៅពេលដែលបានរុះជោក្នុងខ្លួនប្រព័ន្ធការពីមានទូនីតិប្រយុទ្ធទុបទល់នឹង virus នៃទាំងអនោះតែប្រព័ន្ធការពីខ្សោយ virus អាចបង្កការរលេះបាននេះទេអ្នកដែលមានប្រព័ន្ធការពីខ្សោយប្រឈមនឹងការជំងឺផ្ដាសាយញឹកញាប់ជាងធម្មតានិងជំងឺផ្សេងៗទៀតបាទអាហ្នឹងមិនមែនថាមិនមែនទេជំងឺផ្ដាសាយទេជំងឺផ្សេងៗទៀតក៏កើតឡើងដែរបើមិនប្រព័ន្ធការពីយើងខ្សោយនោះឃើញទេមិនមែនផ្ដាសាយទេប្រឈមចរើនណាស់ប្រឈមអ៊ីចឹងបានថាមនុស្សយើង ធម្មជាតិផ្ដល់ឲ្យមកមានអា immun បំពែកពីកំណើតរួចស្រេចប៉ុន្តែយើងចេះថែអា immun របស់យើងហ្នឹងចេះថែអាប្រព័ន្ធការពាររបស់យើងហ្នឹងកាលណាយើងថែប្រព័ន្ធការពារយើងបានល្អយើងអត់ងាយទេអញ្ចឹងហើយបានតែការប្រើប្រាស់ផលិតផលលក្ខណៈជាធម្មជាតិហ្នឹងគឺល្អណាស់បើសិនបងបងបងអូនយល់គឺល្អណាស់បាទប៉ុន្តែខ្លាចតែម ੰਜ ុលទេតែម ੰਜ ុលវាចេះបញ្ហាចោតណាបាទនឹងអញ្ចឹងអ្នកខ្លះឈឺរ៉ាំរ៉ៃអញ្ចឹង ដាមួយថ្ងៃមួយថ្ងៃផ្ដាសាយនឹងអត់ជប់អត់ឈរបាទឥឡូវនេះសូមបញ្ជាក់ជូនថាដើម្បីគិចផុតណាក៏ដូចជាថាបើយើងកើតជំងឺផ្ដាសាយរ៉ាំរ៉ៃហ្នឹងហើយចង់ជាឆាប់ក៏ដូចជាកុំអោយកើតញឹកញាប់រ៉ាំរ៉ៃហ្នឹងអាហ្នឹងគឺក្រុមរបស់ NBC គឺមានប័ណ្ណពិសោតណាយូរឆ្នាំមកហើយប័ណ្ណពិសោតយូរឆ្នាំបាទហើយជួយមនុស្សច្រើនណាណាជួយមនុស្សច្រើនដូចខ្ញុំបាទផ្ដល់ខ្លួនឯងហ្នឹងក៏មហាសែនផ្ដាសាយដែរ បាទបន្តែបន្ទាប់ពីបានរៀនសូត្របន្ទាប់ពីសិក្សាស្រាវជ្រាវរៀនសូត្រយល់ហើយមានផលិតផលប៉ាកែមកគឺມັນងាយផ្ដាសាយទេបាទມັນងាយទេណ៎មួយឆ្នាំអីសឹងមិនទាន់ម្ដងផងឥឡូវនេះណ៎អញ្ចឹងហើយបានថាជំរាបជូនបងបងប្អូនបងប្អូនឲ្យយល់អញ្ចឹងក្រមហ៊ុន ABC យ៉ាងមានផលិតផលណ៎ទី1 Sphere Rulinamaka បាទ Sphere Rulinamaka អានេះប៉ាកែសម្រាប់សម្រាប់ជួយរៀបកាយយើងឲ្យខ្លាំងបំផុត ប na oh, ah, ah. ah, ah. nah. ាទពង្រឹងសមត្ថភាពរាងកាយទូទៅហ្នឹងបាទនេះទូទៅស្ពីរ៉ូឡីណាម៉ាកាហ្នឹងទទួលទានចោះអត់ខុសទេអ្នកដែលមានផ្ដាសាយរ៉ាំរ៉ៃហ្នឹងគឺគឺអត់មានចោតទេអ្នកណាក៏ដោយឲ្យតែផ្ដាសាយរ៉ាំរ៉ៃយើងមករស់បាទគុំទុកឲ្យនៅរ៉ាំរ៉ៃតទៀតណាលោទៅជ្រុលកើតជំងឺ Covid អីអ្នកផ្ដាសាយហ្នឹងរ៉ាំរ៉ៃធួនណាអ្នកផ្ដាសាយរ៉ាំរ៉ៃស្រាប់ហ្នឹងបើលោកើត Covid អូអានឹងធួនហើយណាអានឹងគឺប្រកែណាចឹងជើញមកមកប្រើបាទអធិស័យ ហ uh, uh, ើយដែលត្រូវប្រើបន្ថែមគឺពពួកវីតាមីន C ដែលហៅ Easter C អានេះខ្លាំងនៅក្នុងការប្រឆាំងរលាកអញ្មិញនក៏ជួយដែរមិនអត់ជួយទេរលាកជួយដូចគ្នាអញ្ចឹងប៉ុន្តែនេះវាខ្លាំងដែលអញ្ចឹងយត្រូវអមទៅជាមួយឃើញទេនេះអានោះអានោះអានោះវីតាមីន C ប៉ុន្តែ brand របស់វាថា Easter C Easter C នេះនិយាយពីវីតាមីន C វាគឺល្អឲ្យកម្លាំងផ្សះរបស់វាហ្នឹងគឺខ្លាំង៤ដង ខ្លាំងជាងពពកអឺវីតាមីនសេធម្មតាណាអញ្ចឹងហើយបានអត់ចៅលទេយើងប្រើអាហ្នឹងខ្លាំងបាទប្រើដល់ខ្លាំងទី3យើងត្រូវប្រើប្រាស់ទឹក chlorophyll ណាទឹក chlorophyll ក៏ជួយដែរនៅក្នុងការផ្សះរលាកណែមួយយ៉ាងធ្វើឲ្យរាងកាយហ្នឹងវាខ្លាំងវាទៅជា alkaline ផងណាយើងត្រូវប្រើអ្នកដែលរលាករាមរៃហ្នឹងគឺចាំបាច់ត្រូវប្រើបាទមួយទៀតយើងត្រូវប្រើប្រាស់ទឹកដោះគោដំឡូង ទឹកដោះគោដបងនេះផលិតចេញពីទឹកដោះគោរយៈពេល6ម៉ោងបន្ទាប់ពីគោកាត់កោនវាមាន immune factor នឹងខ្លាំងណា grow factor immune factor នឹងខ្លាំងជាពិសេស immune factor កតាកតាកាពីកតាជំរុញប្រព័ន្ធកាពីណាខ្លាំងអញ្ចឹងគេមិនចោលគេចាំប្រើអមជាមួយពួកហ្នឹងបាទហើយយើងក៏ត្រូវប្រើប្រាស់អុកស៊ីហ្សែនដែរបើចាំបាច់ត្រូវប្រើប្រាស់អុកស៊ីហ្សែននេះគឺជួយធម្មតាយើងមានជំងឺហ្នឹងអឺអវ័យដែលចោតមានបញ្ហាអុកស៊ីហ្សែនដែរ ពីព្រោះហេតុអីបានអ៊ីចឹងនៅពេលដែលមានជំងឺដាសសាយបានលេចតែរលាកប្រព័ន្ធផ្លូវដង្ហើមការណារលាកប្រព័ន្ធផ្លូវដង្ហើមធ្វើឲ្យអុកស៊ីហ្សែនចូលអត់គ្រប់ទេព្រោះអត់គ្រប់ទេព្រោះផ្លូវផ្លូវដង្ហើមយើងទាំងចំហោះទាំងបំពង់កទាំងផ្លូវដង្ហើមទាំងមូលគឺមានការរលាកដល់អ៊ីចឹងការទទួលបានអុកស៊ីហ្សែនអត់គ្រប់ដូច្នេះវាជាបញ្ហាដែរឃើញទេអញ្ចឹងបានយើងត្រូវប្រយ័ត្នប្រយែងឲ្យមួយយ៉ាងទៀតនៅវាជួយនៅក្នុងការធ្វើឲ្យអសកម្មទៅដោយវីរុសមួយចំនួនពួកវីរុសមួយចំនួនធំដែលបង្កការរលាកហ្នឹង វាអាចត្រូវការអុកស៊ីហ្សែនឯពូអស់ហ្នឹងណាវាច្រើនតែរស់នៅកន្លែងណាមិនសូវមានអុកស៊ីហ្សែនអញ្ចឹងកាលណាមានអុកស៊ីហ្សែនច្រើនពូពូអស់ហ្នឹងវាស្លាប់ឃើញណាឬក៏វាអសកម្មអញ្ចឹងបានគេត្រូវប្រើណាហើយម្យ៉ាងជួយផ្ដល់អុកស៊ីហ្សែនក្នុងខ្លួនឲ្យបានច្រើនឃើញណាអញ្ចឹងត្រូវប្រើណា៥មុខណាត្រូវប្រើបាទប្រើឲ្យខ្លាំងបំផុតបាទប្រើឲ្យខ្លាំងបំផុត អ្នកដែលអ្នកដែលមានជំងឺផ្ដាសាយរាំរៃហ្នឹងគឺថាអត់ប្របាក់ទេដាក់ឲ្យខ្លាំងទៅហើយចាំមើលទ្ធផលវានឹងទៅយ៉ាងម៉េចជានេះជាជាឲ្យជាលឿនទៀតជាលឿនទៀតអញ្ចឹងអ្នកដែលផ្ដាសាយរាំរៃសូមបញ្ជាក់ជូនបងបងប្អូននៅបានជ្រាបអញ្ចឹងណាបាទកុំនៅរាំរៃតទៀតមកប្រើមកប្រើហើយបើនិយាយពីអ្នកកើតកូវីដវិញបើមានលទ្ធភាពយកទៅប្រើណាថ្នាំពេទ្យប្រើធម្មតាគ្រូពេទ្យណែនាំទៅធ្វើមិនទៅធម្មតាណា ប៉ុន្តែមានលទ្ធភាពដាក់អានឹងទៅជាមួយអូឆាប់ជាព្រោះអានេះអានេះវាជួយផ្សះលឿនហើយអានោះសិតជាជំងឺបកកការរលាកទាំងអស់ដល់ជួយផ្សះលឿនអាមេរោគនឹងបង្កកការរលាកអត់តាន់ពេលដូច្នេះយើងវិងងាយជាគេទេដូចខ្ញុំនិយាយថាការជាពីជំងឺទាំង lain ហ្នឹងនៅក្នុងការរលាកវាធ្ងន់រឿងប្រព័ន្ធការពារយើងយើងខ្លាំងឬខ្សោយដល់តាបើមិនប្រព័ន្ធការពារយើងវាខ្លាំងអានឹងវាឆាប់ជាហើយបើប្រព័ន្ធការពារវាខ្សោយ អានឹងអត់ងាយជាទេអត់ងាយជាទេដាក់ឆ្នាំអីក៏មិនងាយដែរឃើញទេអញ្ចឹងហើយបើអ្នកកើតអីគាត់មានលັດតិភាពប្រើហើយមានកដោយមិនមានកដោយគួរតែប្រើបាទអានេះបើនិយាយគួរវិញគួរប្រើបំផុតណាស់ណាប៉ុន្តែគ្រាន់តែប្រធានបတ်យើងនិយាយប្រឿងជំងឺផ្ដាសាយរាមរ៉ៃណាមូលហេតុអីបានជាមនុស្សផ្ដាសាយរាមរ៉ៃមិនចេះជាអញ្ចឹងវាមកពីអញ្ចឹងឯងមកពីយើងប៉ះពាល់ជាមួយ virus ណ៎ហើយជាពិសេសរាងកាយយើងនឹងវាងាយវាងាយវាខ្សោយវាវាប្រព័ន្ធការពៀរនោះវាធ្លាក់យកតែមែនតែនហើយហើយមិនមែនតាជាមួយជំងឺប្រាសាយទេណាសម្បជំងឺផ្សេងក៏ត្រូវរងគ្រោះដែរបើមិនប្រព័ន្ធការពៀរយើងខ្សោយបាត់ដោះអញ្ចឹងហើយបើចង់ជាណាអញ្ជើញមកប្រើប្រាស់ហើយបងបងបងអូនតអដែលកំពុងទស្សនានឹង មានបងប្អូនកូនចៅដែលកឡងមកមានជំងឺផ្ដាសាយរមរៃមិនឈប់មិនឈរមិនចេះជាហ្នឹងសូមអញ្ជើញមកទំនាក់ទំនងដោះស្រាយចេញណាបាទខ្ញុំបាទមានជំនឿពីពូបាត់បិសោតនៅក្នុងការដោះស្រាយសុខភាពនេះវាយូរឆ្នាំហើយបាត់បិសោតនេះច្បាស់លាស់បាទហើយហើយមានជំនឿបាទមានជំនឿជាក់បាទអញ្ចឹងសូមអញ្ជើញតាក់តងណាហើយក្នុង YouTube ណាចង់ចេះចង់ដឹងហ្នឹងបងបងប្អូនបងប្អូនចូលទៅ YouTube ហើយនឹងเพจហ្នឹង EBC ពលិសុខភាពណា ក្រៅក្នុងទូរសាពហ្នឹងមើលទៅចូល YouTube ហើយវាយពាក្យ EBC ពលិសុខភាពឃើញខ្ញុំអត្ថាធិប្បាយតកតងទៅនឹងបញ្ហាសុខភាពទូទៅណាអាចអញ្ជើញចូលមើលដើម្បីទទួលយកចំណេះដឹងផងព្រោះសំខាន់ណាចំណេះដឹងហ្នឹងណាមានតែចំណេះដឹងហ្នឹងទេដែលអាចជួយយើងបានក្រៅពីហ្នឹងมันអាចជួយយើងបានទេបាទអញ្ចឹងសូមអរគុណសូមជំរាបលាតាមនេះជួបគ្នានៅពិធីនៅប្រធានបတ်ក្រោយក្រោយទៀតនៅពីខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទ